កន្លែងនឹងវាប្រឡាក់ប្រឡោះទៅដោយក្លិនមិនល្អទៅដោយរបស់មិនល្អយើងត្រូវយកទឹកបរិសុទ្ធទឹកស្អាតនឹងមកលាងជម្រះទើបបានស្អាតប្រសិនបើកន្លែងនឹងវាក្រខ្វក់បាតដៃយើងនឹងវាក្រខ្វក់ហើយយើងទៅលាងនឹងទឹកក្រខ្វក់បានន័យថាវាមិនជ្រះវាមិនស្អាតទេយ៉ាងណាមិញយើងមានបាបមានអកុសលមានកម្មពៀរវិរៈនឹងគ្នាយើងមិនត្រូវយកកំហឹងទល់កំហល់ទេណាដូចពីយើងនិយាយជាសាមញ្ញមិនជាពិរោះស្ដាប់ប៉ុន្មានទេប៉ុន្តែអាចយកជាទិដ្ឋានុគតិបានគេថាប្រសិនបើឆ្កែខាំយើងមិនត្រូវខាំឆ្កែវិញទេក្នុងនាមយើងជាមនុស្សជាតិនោះយើងត្រូវរកវិធីដើម្បីទប់ទល់រកវិធីដើម្បីទប់ស្កាត់កុំឲ្យឆ្កែនឹងវាខាំយើងហើយដល់ទៅឆ្កែនឹងវាព្រុសយើងយើងព្រុសឆ្កែវិញឆ្កែនឹងខាំយើងយើងខាំឆ្កែវិញនឹងមិនជាការត្រឹមត្រូវទេយើងត្រូវរកវិធីដោះស្រាយឯវិធីដោះស្រាយនៅក្នុងពុទ្ធសាសនាលោកឲ្យប្រើបញ្ញាដោះស្រាយទៅដោយសន្តិវិធីនេះគឺជាធម៌ចាស់ទុំបុរាណមានយូរលង់ណាស់មកហើយចង់បាននៃសេចក្តីថាព្រះបរមពោធិសត្វទាំងឡាយគ្រប់ព្រះអង្គព្រះបជាកពុទ្ធព្រះអកសាវៈអកសាវិការទាំងឡាយគ្រប់ព្រះអង្គដែលលោកកសាងបារមីធម៌ហ្នឹងគឺលោកតែងតែប្រព្រឹត្តនៅការមិនចងពៀរនឹងគ្នានេះឯងឯធម៌ដ៏សំខាន់ក្នុងការមិនចងពៀរវិរៈនឹងគ្នាក្នុងការរំលត់នៅភ្លើងពៀរវិរៈហ្នឹងគឺធម៌មេត្តាធម៌មេត្តាធម៌ករុណាធម៌ខន្តីនេះណាចម្រើនពរជាទឹកមន្តអមរិតដ៏ពូកែស័ក្តិសិទ្ធិក្នុងការរំលត់នៅភ្លើងកម្មពៀរវិរៈមិនឲ្យឆាបឆេះសន្ធោសន្ធៅទៅបានព្រះពុទ្ធសាសនាគឺជាសាសនានៃមេត្តាករុណាដូច្នេះព្រះករុណាប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលជាអ្នកគោរពរាប់អានគោរពស្រឡាញ់ព្រះពុទ្ធសាសនាក៏គប្បីបង្អោនចិត្តផ្សព្វផ្សាយនៅធម៌មេត្តាករុណានឹងឲ្យបានច្រើនកុំឲ្យមានវិវាទចំនួនទាស់តែងគ្នានៅក្នុងវត្តអារាមនៅក្នុងសហគមន៍នៅក្នុងភូមិស្រុកនៅតាមទីសាធារណៈនៅគ្រប់ទីកន្លែងទាំងអស់មិនត្រូវឲ្យមានអំពើហិង្សាការសងសឹកការបៀតបៀនព្យាបាទគ្នាទេពីព្រោះយើងទាំងអស់គ្នាសុទ្ធតែជាអ្នកកាន់ពុទ្ធសាសនាហើយព្រះពុទ្ធសាសនាគឺជាសាសនានៃធម៌មេត្តាករុណាប្រសូតឡើងដោយសារធម៌មេត្តាករុណាហេតុនេះអ្នកដែលមាននៅអំពើហិង្សាប្រាសចាកនៅធម៌មេត្តាករុណាអ្នកនោះមិនសមជាពុទ្ធបរិស័ទមិនមែនជាកូនប្រុសកូនស្រីរបស់ព្រះសម្មាសម្ពុទ្ធទេឥឡូវបទសន្ទនាព្រះធម៌នៅក្នុងវេលាព្រឹកនេះឃើញថាល្មមសំរម្យតាមពេលវេលានិងបញ្ចប់
ស្លេះនៅបទសន្ទនាព្រះធម៌យើងតែត្រឹមនេះហើយនឹងវិលមកជួបគ្នាវិញនៅថ្ងៃរសៀលម៉ោង2កូណាហើយមុននឹងបញ្ចប់នៅបទសន្ទនាព្រះធម៌ក្នុងព្រឹកនេះសូមប្រគេនបុណ្យកុសលជូនបុណ្យកុសលនេះដល់ព្រះធេរានុធេរៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់សូមឲ្យបានចំណែកបុណ្យចំណែកកុសលនឹងច្រើនទាំងអស់គ្នាហើយសូមឲ្យមានចិត្តប្រកបដោយធម៌មេត្តាករុណាទាំងអស់គ្នាសូមអនុមោទនាសូមអនុមោទនាព្រះធម៌គុណាឥឡូវនេះឈានចូលដល់កម្មវិធីបន្តដែលត្រូវចាប់ផ្ដើមបទសន្ទនាព្រះធម៌នៅក្នុងរសៀលថ្ងៃនេះបន្តពីព្រឹកមិញមុននឹងចាប់ផ្ដើមបទសន្ទនាព្រះធម៌ខ្ញុំព្រះករុណាសូមនមស្ការចំពោះគុណព្រះរតនត្រ័យដោយសេចក្តីគោរពបទសន្ទនាព្រះធម៌ក្នុងល្ងាចនេះគឺបន្តពីព្រឹកមិញដែលត្រូវអធិប្បាយអំពីទោសរបស់បាណាតិបាតដែលមានសម្ដែងនៅក្នុងព្រះអវាទបរិមោកត្រង់ចំណុចទី1គឺការមិនប្រព្រឹត្តធ្វើនៅអំពើបាបគ្រប់យ៉ាងមិនប្រព្រឹត្តធ្វើនៅអំពើបាបទាំងពួងគឺចាត់ចូលទៅក្នុងគម្ពីរព្រះវិន័យជាស្មារតីរបស់ព្រះវិន័យព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងព្រះអង្គហាមប្រាមសត្វលោកមិនឲ្យប្រព្រឹត្តនៅអំពើបាបពីព្រោះព្រះអង្គទ្រង់ឆ្វេងយល់ឃើញថាអំពើបាបតែងហុចផលមកជាសេចក្តីទុក្ខលំបាកទុក្ខោបាបស្សអុជ្ជយោការប្រព្រឹត្តនៅអំពើបាបការសន្សំនៅអំពើបាបរមែងនាំមកនៅសេចក្តីទុក្ខអំពើបាបគឺផុសចេញអំពីទឹកចិត្តអកុសលរបស់មនុស្សមិនមែនមកអំពីអ្នកដតីនោះទេបាបដែលកើតអំពីចិត្តនៃបុគ្គលណារមែងធ្វើឲ្យចិត្តបុគ្គលនោះឯងសៅមងធ្វើឲ្យចិត្តបុគ្គលនោះឯងមានសេចក្តីក្តៅក្រហាយរោលរាលប្រៀបបីដូចជាច្រេះដែលកើតអំពីដែករមែងបំផ្លាញនៅដែកនោះឲ្យពុកផុយយ៉ាងណាបាបអកុសលដែលចេញអំពីចិត្តនៃបុគ្គលណាក៏រមែងធ្វើឲ្យចិត្តបុគ្គលនោះប៉ប្រុសពពាលសៅមងដូច្នេះដែរអ្វីបើចិត្តរបស់យើងมันមានរូបมันមានរាងដែលត្រូវមើលឃើញក៏ពិតមែនប៉ុន្តែចិត្តនេះក៏ប្រឡាក់ប្រឡោសសៅមងទៅដោយអំពើបាបអំពើអកុសលការប្រព្រឹត្តធ្វើនៅអំពើបាបរមែងហុចផលមកជាសេចក្តីទុក្ខសេចក្តីលំបាកឃើញច្បាស់ផ្ទាល់នឹងភ្នែកទាំងក្នុងបច្ចុប្បន្នក៏ដូចជាតទៅថ្ងៃអនាគតនៅក្នុងបរលោកអំពើបាបអំពើអកុសលនេះឯងរមែងបង្កើតទៅជានរកប្រែតអសុរកាយនិងសត្វដេរឆានទោះបីជាយើងមិនបានសម្លាប់សត្វឲ្យបានស្លាប់បាត់បង់ជីវិតក៏ពិតមែនយើងបៀតបៀនសត្វ
ធ្វើឲ្យសត្វរងនៅសេចក្តីទុក្ខសេចក្តីលំបាកដោយប្រការផ្សេងផ្សេងក៏ចាត់ចូលទៅក្នុងអង្គនៃបាណាតិបាតទាំងអស់រមែងប្រព្រឹត្តទៅជាទោសជាកម្មពៀរវេរានៅក្នុងវិលវត្តដ៏សង្សារនេះសំដូចអតីតនិទានមួយដែលមានសម្ដែងនៅក្នុងគម្ពីរធម្មបទភាគទី2កាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ប្រជន្មនៅឡើយមានសម្ដែងអំពីព្រះថេរៈមួយអង្គណាដែលបានសាងភ្នួសបួសជាភិក្ខុនៅក្នុងព្រះសាសនានេះហើយក៏មានជំងឺមានអាពាធកើតឡើងអាពាធរបស់លោកមុនដំបូងគឺមានលក្ខណៈតិចតួចណាចេញជាពងអត់តូចតូចនៅលើស្បែកនៅលើដងខ្លួនរបស់លោកក្រោយមកក៏រីកធំឡើងធំឡើងចាប់ពីប៉ុនក្របល្ងមកប៉ុនក្របសណ្ដែកពីប៉ុនក្របសណ្ដែកមកប៉ុនផ្លែពុត្រាអស់ពីប៉ុនផ្លែពុត្រាក៏រីកបែកធំឡើងធំឡើងស្អុយរហំពេញទាំងខ្លួនប្រាណទាំងអស់មិនត្រឹមតែបែកពុះពងតែសាច់ស្បែកទេគឺមានអាការៈជំងឺនឹងពុកទាំងឆ្អឹងនោះថែមតទៅទៀតគឺផុសចេញពីក្នុងឆ្អឹងពីខួរក្នុងឆ្អឹងមកតែម្ដងមុនដំបូងឡើយភិក្ខុសាមណេរដែលជាសហធម្មិកមានការមើលថែរក្សាជួយជូតសម្អាតជួយព្យាបាលអញ្ចឹងទៅប៉ុន្តែដោយសារជំងឺអាពាធរបស់ប្រធេរៈនឹងមានអាការៈធ្ងន់ធ្ងរខ្លាំងពេកមានក្លិនស្អុយមានក្លិនពិបាកទ្រាំធ្វើឲ្យភិក្ខុសាមណេរដែលជាអ្នកជួយថែរក្សានឹងមិនអាចទ្រាំទ្របានក៏នាំគ្នាភៀសខ្លួនរត់ចេញម្ដងមួយម្ដងមួយចឹងទៅទុកឲ្យប្រធេរៈនឹងនៅតែម្នាក់ឯងគេបានយកចេញអំពីកត់យកទៅដាក់នៅក្នុងរោងភ្លើងឲ្យសឹងនៅលើក្រែតែមួយអង្គឯងពីព្រោះនៅក្នុងបន្ទប់ក្នុងកុដិក្នុងវិហារជាមួយគ្នាវាផ្សាយក្លិនស្អុយក្លិនអាសោចមិនអាចនឹងទ្រាំទ្របានចាប់ពីពេលហ្នឹងមកប្រធេរៈហ្នឹងក៏មានឈ្មោះថាព្រះពោតិកាតតេសធេរៈគឺប្រធេរៈតេសៈដែលមានកាយនឹងស្អុយនៅពេលនោះឯងព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងព្រះអង្គប្រមាលមើលនៅឧបនិស្ស័យរបស់សត្វលោកនៅពេលចិត្តភ្លឺណាវេលាបែកបច្ចុប្បន្នសម័យព្រះអង្គប្រមាលមើលឧបនិស្ស័យរបស់សត្វចាប់តាំងអំពីមាត់គន្ធកតណាចេញអំពីមាត់ទ្វារគន្ធកតនឹងរហូតដល់កណ្ដាប់ចក្រវាលប្រមាលមើលពីមាត់កណ្ដាប់ចក្រវាលរហូតមកដល់គន្ធកតរបស់ព្រះអង្គវិញមើលថាតើសត្វលោកណាដែលមានឧបនិស្ស័យល្មមសមគួរនឹងព្រះអង្គស្ដេចយាងទៅប្រោសបានឬថាមានឧបនិស្ស័យជាមួយនឹងសាវកសាវិការបស់ព្រះអង្គព្រះអង្គនឹងចាត់សាវកសាវិកានោះនិមន្តទៅប្រោសជំនួសព្រះអង្គ
នៅពេលដែលព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គប្រមាលមើលត្រួតត្រាពិនិត្យសពសត្វនៅក្នុងលោកក៏បានឃើញព្រះធេរៈព្រះពោតេកាតតេសថេរនឹងបានចូលទៅក្នុងសំណាញ់ញាណរបស់ព្រះអង្គឥឡូវព្រះធេរៈត្រូវបានគេបោះបង់ចោលឲ្យសឹងនៅលើគ្រែតែម្នាក់ឯងក្នុងរោងភ្លើងមិនមានបុគ្គលជាគម្រប់ពីរដើម្បីនឹងមើលថែរក្សាព្រះធេរៈទេនៅក្នុងលោកនេះវាលែងតែអង្គព្រះសម្មាសម្ពុទ្ធចេញមិនមានបុគ្គលណាជាទីពឹងរបស់ព្រះធេរៈឡើយព្រះអង្គរំពឹងគិតពិចារណាទៅថាអាចជួយសង្គ្រោះបានព្រះធេរៈនឹងមានឧបនិស្ស័យសមគួរដល់ព្រះអរហត្តផលត្រូវចប់កិច្ចនៅក្នុងសាសនារបស់ព្រះអង្គក្នុងជាតិនេះឯងពេលថ្ងៃស្អែកឡើងព្រះអង្គក៏ទ្រង់ប្រដាប់ដោយស្បង់ជ័យវរទ្រង់ស្ដាច់យាងទៅតែមួយព្រះអង្គឯងទៅកាន់រោងភ្លើងដែលគេបោះបង់ព្រះធេរៈចោលដាក់ឲ្យសឹងនៅលើគ្រែតែម្នាក់ឯងចឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គបានលើកយកឆ្នាំងសម្រាប់ដាំទឹកនឹងយកទៅដាក់តម្កល់នៅលើជើងក្រានហើយដាក់ដាំទឹកនឹងឲ្យក្តៅព្រះអង្គក៏បានផ្លាស់យកស្បង់ជ័យវរដែលប្រឡាក់ទៅដោយខ្ទុះឈាមដែលជាប់នឹងកាយរបស់ព្រះធេរៈនឹងយកទៅបោកគក់ឲ្យបានស្អាតហើយហាលឲ្យស្ងួតដោយកម្ដៅថ្ងៃព្រះអង្គបានជ្រលក់ទៅដោយក្រណាត់សំពត់សាដកនឹងជ្រលក់ទឹកក្តៅអ៊ុនអ៊ុនពូតឲ្យស្ងួតចឹងទៅយកទៅផ្ដិតជូតស្រឡាបលើកាយព្រះធេរៈដើម្បីឲ្យបានស្អាតហើយព្រះអង្គផ្លាស់សំពត់សាដកដែលប្រឡាក់ដោយខ្ទុះឈាមដែលមានក្លិនអសោចនឹងចេញហើយផ្លាស់ប្ដូរទៅដោយសំពត់ស្អាតល្អពួកភិក្ខុសាមណេរទាំងឡាយនៅពេលដែលបានឃើញព្រះសម្មាសម្ពុទ្ធស្ដាច់យាងទៅមើលថែរក្សាព្យាបាលព្រះពោតិនឹងដោយផ្ទាល់ព្រះអង្គឯងដូច្នោះក៏នាំគ្នាស្រូស្រចុះទៅជួយខ្នះខ្នែងខ្វល់ខ្វាយអង្គខ្លះទៅក៏ដងទឹកអង្គខ្លះក៏ទៅដណ្ដើមយកផើងភាជនៈទឹកក្តៅចេញអំពីព្រះហស្សរបស់ព្រះសម្មាសម្ពុទ្ធហើយទូលឃាត់បវារណាព្រះអង្គសូមឲ្យស្ដេចយាងគង់សម្រាកដោយសុខប្រកាយចុះ